ចារឿងចុងក្រោយថ្ងៃនេះលោកបណ្ឌិតលីសុភាពអញ្ជើញជាអធិបតីភាពពិធីសំណេះសំណាលជាមួយសិស្សានុសិស្សបញ្ចប់មជ្ឈមសិក្សាទុតិយភូមិនិងយុវជនសេដ្ឋកិច្ចកម្ពុជាចាលោកបណ្ឌិតលីសុភាពប្រធានសមាគមយុវជនសេដ្ឋកិច្ចកម្ពុជានិងជាប្រធានសមាគមសហព័ន្ធវិនិយោគិននិងជាប្រធានគណៈកម្មាធិការចាបកយុវជនសេដ្ឋកិច្ចរាជធានីភ្នំពេញបានអញ្ជើញជាអធិបតីភាពក្នុងកម្មវិធីសំណេះសំណាលជាមួយសិស្សានុសិស្សបញ្ចប់មជ្ឈមសិក្សាទុតិយភូមិនិងយុវជនសេដ្ឋកិច្ចកម្ពុជានាព្រឹកម៉ោង 8:30 នាទីព្រឹកថ្ងៃទី28ខែកញ្ញាឆ្នាំ2017នៅរាជធានីភ្នំពេញនៅក្នុងពិធីសំណេះសំណាលនេះលោកបណ្ឌិតលីសុភាពបានមានប្រសាសន៍ថាក្រោមម្លប់សន្តិភាពដែលមានសម្តេចតេជោហ៊ុនសែនជាប្រមុខដឹកនាំដ៏ឆ្លៀសវៃបានផ្ដល់សន្តិភាពពេញលេញនៅទូទាំងប្រទេសលោកបណ្ឌិតបានបន្តថាបើគ្មានសន្តិភាពទេយើងក៏គ្មានថ្ងៃបានជួបជុំគ្នារៀនសូត្រក្រេបពីជក់យកចំណេះដឹងជំនាញចំណេះវិជ្ជាដូចជាពេលនេះទេហើយក៏ប្រហែលជានៅពេលនេះយើងកំពុងនៅក្នុងសមរភូមិលូនក្រាបដែលគ្មានពេលមកទទួលយកនៅការជ្រើសរើសនៅជំនាញឬសកលវិទ្យាល័យណាមួយនោះទេក៏ប៉ុន្តែថ្ងៃនេះយើងបានឃ្លាតឆ្ងាយពីឪពុកម្ដាយបងប្អូនមិត្តភ័ក្តិដើម្បីមកយកនៅចំណេះដឹងចាស់ជំនាញដើម្បីទៅអភិវឌ្ឍនៅស្រុកនិងខេត្តរបស់យើងវិញនៅក្នុងនោះក៏មានសកលវិទ្យាល័យនិងវិទ្យាស្ថានមួយចំនួនបានផ្ដល់អាហារូបករណ៍ដូចជា1សកលវិទ្យាល័យវិទ្យាសាស្ត្រ2វិទ្យាចាស់វិទ្យាស្ថានអភិវឌ្ឍមុខជំនាញកម្ពុជាថៃ3សាលាមធ្យមសិក្សាបច្ចេកទេសពរីចាស់ serviceចាំ service សេសំតអជិត្រៃចាំ service សេ4វិទ្យាស្ថានជាតិពាណិជ្ជសាស្ត្រ5វិទ្យាស្ថានអភិវឌ្ឍសក្តានុពលកម្ពុជាឥណ្ឌា6សកលវិទ្យាល័យកម្ពុជាអន្តរជាតិ7វិទ្យាស្ថានអាជីវកម្មអន្តរជាតិ8វិទ្យាស្ថានពហុបច្ចេកទេសព្រះកុសុមៈសហការជាមួយសមាគមយុវជនសេដ្ឋកិច្ចកម្ពុជាដែលមានអាហារូបករណ៍វិស្វកម្មសំណង់ស៊ីវិលវិស្វកម្មអគ្គិសនីវិស្វកម្មអេឡិចត្រូនិកនិងវិទ្យាសាស្ត្រកុំព្យូទ័រជាច្រើនកន្លែងក្នុងឆ្នាំ2017របស់យុវជនសេដ្ឋកិច្ចកម្ពុជាសម្រាប់អាហារូបករណ៍ 100% ឬ 50% រយៈពេល4ឆ្នាំកម្រិតបរិញ្ញាបត្ររងបរិញ្ញាបត្រដល់សិស្សដែលជាប់ឬធ្លាក់បាក់ឌុបហើយសិស្សានុសិស្សដែលបន្តការសិក្សាបរិញ្ញាបត្ររងឬបរិញ្ញាបត្រត្រូវមកបំពេញពាក្យស្នើសុំអាហារូបករណ៍នៅការិយាល័យអាហារូបករណ៍យុវជនសេដ្ឋកិច្ចកម្ពុជាដើម្បីចូលរួមអភិវឌ្ឍរាជធានីភ្នំពេញក៏ដូចជាទូទាំងប្រទេសផងដែរក្នុងពិធីសំណេះសំណាលជាមួយសិស្សានុសិស្សបញ្ចប់មជ្ឈមសិក្សាទុតិយភូមិគឺដើម្បីផ្សព្វផ្សាយការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសវិជ្ជាជីវៈនិងអាហារូបករណ៍ដល់សិស្សានុសិស្សលោកបណ្ឌិតលីសុភាពក៏បានថ្លែងអំណរគុណដល់រាជរដ្ឋាភិបាលកម្ពុជាមានសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខដែលជាវីរៈបុរសជាតិនាំមកនូវសន្តិភាពដល់ប្រទេសជាតិទាំងមូលតើបមានការកសាងការអភិវឌ្ឍមកដល់សប្តាហ៍ថ្ងៃនេះនិងអរគុណចំពោះឯកឧត្តមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញដែលជានិច្ចកាលឯកឧត្តមតែងតែជំរុញនិងគាំទ្រក្នុងការបណ្ដុះបណ្ដាលយុវជនឲ្យមានអាជីពជំនាញពិតប្រកបចាស់ជំនាញពិតប្រកបដល់ចាស់ដល់យុវជននិងចាស់នឹងសូមថ្លែងអំណរគុណចំពោះឯកឧត្តមបាសជាតិវងទីប្រឹក្សាផ្ទាល់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងជាប្រធានគណៈបកប្រជាជនកម្ពុជារាជធានីភ្នំពេញដែលផ្ដល់ការគ្រប់គ្រងក្នុងការដឹកនាំក្នុងនាមលោកបណ្ឌិតជាប្រធានសមាគមយុវជនសេដ្ឋកិច្ចរាជធានីភ្នំពេញលោកបណ្ឌិតបានបដិញ្ញាថានឹងខិតខំបណ្ដុះបណ្ដាលធនធានមនុស្សឲ្យកាន់តែមានប្រសិទ្ធភាពខ្លាំងឡើងទៀតដើម្បីជាសសរទ្រូងរបស់ប្រទេសជាតិទៅពេលអនាគតចា៎បាទសូមអរគុណលោកបណ្ឌិតលីសុភាផងដែរឃើញថាគាត់ខិតខំប្រឹងប្រែងខ្លាំងណាស់ទៅលើបាទដើម្បីជួយលើកស្ទួយវិស័យបាទគ្រប់វិស័យក្នុងប្រទេសកម្ពុជាយើងបាទហើយលោកបណ្ឌិតគឺជាប្រធានយុវជនសេដ្ឋកិច្ចកម្ពុជាហើយថាមួយរយៈនេះបន្ទាប់ពីសិស្សសានុសិស្សប្រឡងចប់មជ្ឈមសិក្សាទុតិយភូមិគឺថាលោកបណ្ឌិតបានខិតខំខ្លះខ្លាយបាទសហការជាមួយគ្រប់សកលវិទ្យាល័យជាស្ថានភូមិកម្ពុជាដើម្បីជួយបាទសិស្សនិស្សិតក្នុងវិស័យអប់រំដើម្បីគេដើម្បីចំណាយយកធនធានមនុស្ស
ปัจจัยละอ๋อมาแต่ห้อยท่าอาหารก็ฉันนะบ่าดาลูกบันเด็ดกวาดช่วยดอสันนิสัตขนงกาช่วยขนงกาช่วยศึกษาเรียนสูตรห้อยน้องอาจจะช่วยโรคการเพื่อทั่วอย่างนั้นดามใบเอามีแหลกขณะงี้สู้ดอสันนิสัตดาตือแต่น้องปลองจอบห้อยจับดามจับโยกจุ่มเนียนดากวาดบ่าดากวาดสลายเป็นจัดจ้ะบ่าห้อยก่อนสังคมทามบ่ากวาดหนึ่งช่วย นึกช่วยให้การสังคมทางอาหารก็ได้ยืมตัวบุตรตาเป็ดดังกันยาราชนะเหมือนท่าสันสัตดาจอบิดาทะเลบัดดบกูกวาดอาช่วยพอดอาหารก็เรียนมาหน่อยเชื่อมใส่คือสัตดาสกเรกรอหรือกูสันเนอร์ดมบอลได้สุดยอดบ่าตัวใบปอนปอนทะเลหรือมูลกับจอบบัดดบปอนปอนอาจจะมีอากาศในการเรียนส่วนต่อจะเรียนเตรียมปริญญาโรงหรือมูลกับปอนปอนจะจอบหาย อาจเรียนกรรมการปริญญาบัตรไฮล์ออร์รัตตาปิเซจิงในตุเตียดาลาปอนปอนจากไกรกรอนะอาปุ่มอะไรได้อาเมนจิวเพียบจ้ะอาเมนจิวเพียบตุเตียนักโครงการดาลาการอาปอนปอนเรียนจากแข่งลงบนดินสุเพียบจ้ะเฮ้ยถ้ากวาดช่วยจะปูสกไกรกรอเบอร์สันเจียเอาดังเป็นคนทักไกรกรอเหมือนเป็นระดับเจ้ากวาดอาช่วยต่างหลายสักนึกบ่าช่วยเยอะลงทึกสังกัดกับกดกงให้คือทับสมมติมากรุบจำลองบ่าดังใบกมอกรปิดบ่าธรรมดา สักใครกรอเหมือนแต่กอดต่างจัดกอดจองเรียนต่อดามใบอนาคตกอดบ่ากอดจองสลายจุ่มเนียนไอจังมวยจังตึ้งจังคือถ้าเอาจะปรากฏได้บ่ากอดนึงคัดคอมบ่าเลือกจัดนึงบ่ารอการเอาบ่าออกกุญแจโดยสารแต่ปืนเลียมีนกำหนดบ่าแต่มุ่งจุ่มเรียนนี้กูส่งคันเตะไปทุกรอกมหกโคงดากลางดอย